ស្ថាបនិកជឿចិត្តមិត្តភក្តិថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មាននៅថ្ងៃប្រហោះសប្តាហ៍នេះសេតាវីមានអាមេរិកបានឲ្យដឹងថាអរ៉ាប៊ីសាអូឌីតគឺជារង្វាន់ចរន្តប្រទេសអូប៉ិចដដីឲ្យយល់ព្រមទៅលើការកាត់បន្ថយការផលិតប្រេងនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃទី14ខែតុលាឆ្នាំ2022 សេតាវីមែនអាមេរិកកាលពីថ្ងៃប្រហស្សបដានេះបានអះអាងថាអារ៉ាប៊ីសាអូឌីតគឺជាអ្នកជំរុញប្រទេសដតីទៀតដែលជាសមាជិកអង្គការ OPEC ឲ្យឯកភាពគ្នាទៅលើការកាត់បន្ថយការផលិតប្រេងកាលពីសប្តាហ៍មុននេះបតាមការចេញផ្សាយដតីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី14ខែតុលាឆ្នាំ2022អ្នកនាំពាក្យក្រមប្រឹក្សាសន្តិសុខជាតិអាមេរិកលោក John Kirby បានប្រាប់ក្រមអ្នកសារព័ត៌មានថាសមាជិក OPEC លើពីមួយបានបង្ហាញជំហរជំទាស់កំណត់កាត់បន្ថយនៅក្នុង ការផលិតប្រេងរបស់អារ៉ាប៊ីសាអូឌីតនឹងមានអារម្មណ៍រងការបញ្ខិតបញ្ខំឲ្យបោះឆ្នោតគ្រប់គ្រងចម្ណាត់ការនោះប៉ុន្តែលោកខប៊ីបានបន្តថាលោកនឹងមិនបង្ហើបពីអត្តសញ្ញាណរបស់សមាជិក OPEC ទាំងនោះឡើយដែលទុកឲ្យពួកគេឆែកមុខនយាយដោយខ្លួនឯងកាលពីសប្តាហ៍កន្លងទៅអង្គការប្រទេសនាំចេញប្រេងដែលហៅកថា OPEC ហើយនៅសម្ពំណ мит រួមមានទាំងរុស្ស៊ីផងដែរដែលហៅកថា OPEC+ បានឯកភាពគ្នាដាក់គោលដៅបញ្ថយនៃការផលិតប្រេងបកនៅត្រឹមពី លៀនបារ៉ែលក្នុងមួយថ្ងៃក្រសួងកាបរទេសអារ៉ាប៊ីសាអូឌីតបានចេញសេចក្តីថ្លែងការណ៍ថាការកាត់បន្ថយរបស់ OPEC+ ត្រូវបានធ្វើឡើងដោយសម្លេងឯកច្ឆ័នហើយបានរອບបញ្ចុះទៅក្នុងការពិចារណាជុំវិញនឹងកត្តាសំខាន់សំខាន់ផ្សេងទៀតយ៉ាងណាក្ដីលោកខ៊ូប៊ីបាននិយាយដូចនេះថាក្រសួងកាបរទេសអារ៉ាប៊ីសាអូឌីតអាចអះអាងឬច្រានចោលបែបណាក៏បានដែរប៉ុន្តែការបិទសាមញ្ញបំផុតគឺការកាត់បន្ថយនៃការផលិតប្រេងនេះនឹងជួយបង្កើននូវប្រចាំណូវរបស់រុស្ស៊ី ហើយកាត់បន្ថយប្រសិទ្ធភាពនៃតនកម្មរបស់អន្តរជាតិដែលត្រូវបានដាក់ទៅលើទីក្រុងមូស្គូសម្រាប់ការឈ្លានពានទៅលើអ៊ុយក្រែនកាលពីខែកុម្ភៈ